quay tới, tao bay tới chùa Phật Tăng. ខ្ញុំគាត់យល់ចាដល់បានគ្រប់តរចាស្រីចាស់ដូចជាខ្ញុំចាសមកគុណអញ្ចឹងមុនបន្តសំណួរដោយថាសំណេះសំណាលសុំជួយខាងគេពីទីកាសិនមានរឿងចង់ដោះស្រាយបន្តិចបាទអញ្ចឹងបាទសុំជួយបាទមិនសិនណោះបាទចាដោយថាឥឡូវនេះខ្ញុំត្រឡប់មកផ្ទះវិញហើយអមិចវិញទៅហានីអូនហើយអើយបាក់ណាស់បាក់ណាស់ចម្រុងអើយ ប្រថាហេតុអីបានជានាងខ្ញុំថាប៉ប៉ាមកពីថាគិតថាអញ្ចឹងគិតថាយើងហៅគេមកហ្នឹងគឺគេមិនងាយមកទេណាស់តែយើងមកភ្លេចគេចោលទៅគឺថាគេហ្នឹងចង់មកហើយវាអញ្ចឹងវាបានអញ្ចឹងអីអត់ចេះមាត់អត់ចេះកអញ្ចឹងអ្នកមាត់ខ្លះទៅម៉ូនមែនខ្ញុំឃើញអូគុណអូយចាំបាច់ឲ្យយកមកមកគេគេគេបានគ្រប់គ្នាហ្នឹង จ้าខ្ញុំបានចឹងសូមអរគុណដល់កម្មវិធីដែលបានផ្ដល់កិត្តិយសហើយការមកបាច់ក្រុមនេះចាសម្រាប់នាងខ្ញុំចាសសូមអរគុណបាទអរគុណច្រើនដល់នាងខសខឹមបាទសម្រាប់បានណាជូនពរសុខភាពតមានការគ្រប់គ្រងកិច្ចការពិសេសគេហៅកັບសតនឹងហើយជ្រៀងកើបានច្រើនបាទចាចាចាកុំភ្លេចជួយផងចាជួយជួយផងចាពោះស្ងាត់ហើយចាចូលដល់ខែភ្លៀងហើយចាជួយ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 ចាសូមអរគុណចាសូដល់ពីរប្រាំដងមួយបាទអរគុណព្រះញាមីក្រូទៅវិញផងបាទ អរគុណអូខេតាប់ទៅក៏មានរឿងដែលចេតនាចង់មកកាសស្ដាប់ពិធីការដែរដោយសារតែមានការរៀបចំនៅកណ្ដាលឆាកជាមួយនឹងតារាអាចមកពីប្រទេសសិង្ហបុរីចំនួនមួយដួងទៀតដែលលោកអ្នកមិនតាន់បានជាតិម្ល៉េះទេតែគាត់នឹងបង្ហាញបទពិសោធន៍ជាមួយនឹងបទចម្រៀងអ្វីនោះអូខេនៅពេលនេះសូមជួបជាមួយនឹង